នាំពាក្យរបស់គណៈបកនេះបានអះអាងថាការធ្វើមហាសន្និបាតនេះគឺដើម្បីពង្រឹងគោលជំហរបកដើម្បីយកជ័យជំនះនៅក្នុងការបោះឆ្នោតឲ្យបានម្ដងទៀតនៅអាណត្តិទី7ខាងមុខបើទោះបីជារងការរិះគន់ពីស្ថាប័នទាំងអ្នកវិភាគសាព័ត៌មានទាំងអ្នកវិភាគក៏ដូចជាអ្នកសិក្សាសង្គមថាជាការរៀបចំគ្រាន់តែបញ្ចូលក្រុមយុវជនដែលជាខ្សែសាច់សាលលិខិតរបស់គណៈបកប្រជាជនកម្ពុជាទៅក្នុងរចនាសម្ព័ន្ធនេះតែប៉ុណ្ណោះលោកទីនសាកាយាមានសេចក្តីរីការលំអិតជំនាញព័ត៌មាននេះក្នុងមហាសន្និបាតគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាមេដឹកនាំគណៈបកនេះបានស្ដាប់របាយការណ៍ត្រួតពិនិត្យសភាពការកន្លងទៅមានតម្លៃដល់ពិសោធន៍និងលើកទិសដៅភារកិច្ចសំខាន់សំខាន់សម្រាប់យុទ្ធសាស្ត្រដណ្ដើមជ័យជំនះដើម្បីបន្តអំណាចទៅមុខទៀតអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុខអ៊ីសានបានសរសេរនៅក្នុងប្រព័ន្ធ Telegram នៅថ្ងៃទី19នេះអះអាងថាភារកិច្ចសំខាន់សំខាន់របស់គណៈបកកណ្ដាលអំណាចនេះគឺជាផែនការយុទ្ធសាស្ត្រដើម្បីដណ្ដើមជ័យជំនះក្នុងការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សារាជធានីខេត្តស្រុកខណ្ឌនិងកំណែតម្រង់ស៊ីជម្រៅលើគ្រប់វិស័យដើម្បីទទួលបានជ័យជំនះក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាយកាលទី7បន្តទៀតនៅវិភាគនយោបាយបណ្ឌិតឡៅមង្ហៃមានប្រសាសន៍ថាការលើកឡើងរបស់លោកសុខអ៊ីសាននេះអាចមិនឆ្លុះបញ្ចាំងពីការពិតនៅកម្ពុជាទេព្រោះថាបើសិនជាមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងគ្មានការកំទេចប៉ាប្រជាសូមជម្រាបជូនបងប្អូនជួររំជាតខ្ញុំទាញតណ្ហ័យកខ្លះខ្លះដើម្បីឲ្យបងប្អូនជួររំជាតបានដឹងខ្ញុំមិនមែនជាមនុស្សដែលសរសើរគណៈបក្សសង្គ្រោះជាតិខ្ញុំអត់ដឹងទេប៉ុន្តែគ្រាន់តែខ្ញុំដឹងថាសង្គ្រោះជាតិមេដឹកនាំសង្គ្រោះជាតិអត់ខ្សោយទេអត់ខ្សោយខ្ញុំចង់សម្ដៅទៅលើការរៀបចំគោលការណ៍និងកម្មវិធីនយោបាយរបស់បក្សធ្វើឲ្យសង្គ្រោះជាតិមានប្រយោជន៍ភាពធ្វើឲ្យសង្គ្រោះជាតិអាចយកឈ្នះគណៈបក្សប្រជាជនកម្ពុជាបានដោយងាយដោយគណៈបក្សសង្គ្រោះជាតិអត់បានកសាងសមិទ្ធផលអ្វីនៅក្នុងប្រទេសតរតសោះក៏ប៉ុន្តែគណៈបក្សសង្គ្រោះជាតិត្រូវបានប្រជាជនស្វាគមន៍និងទទួលស្គាល់ហើយនឹងបោះឆ្នោតជូនដោយឆន្ទៈពិតប្រាកដដោយគ្មានការទិញដោយគ្មានការលក់ពីសំណាក់ប្រជាជនទេសម្ដេចហ៊ុនសែនក៏ដឹងថាមេដឹកនាំសង្គ្រោះជាតិនឹងវាខ្លាំងអ្នកដែលខ្លាំងមេដឹកនាំដែលខ្លាំងគឺលោកសំរងស៊ីគាត់ថាលោកកឹមសខានឹងគឺខ្សោយមុនដំបូងគាត់ថាបើបំបាក់សំរងស៊ីផ្ដាច់ជីវិតនយោបាយសំរងស៊ីហើយនៅលោកកឹមសខាអត់អីទេព្រោះគាត់យល់ថាលោកកឹមសខាអាចទិញដូរលក់បានដល់ពេលលោកកឹមសខាឡើងជាមេបកលោកកឹមសខាមិនធំតែមិនខ្សោយទេចង់ខ្លាំងជាងលោកសំរងស៊ីទៅទៀតស្ដាប់ខ្ញុំឲ្យបានបងប្អូនណាបើយើងអត់យល់ពីបញ្ហានយោបាយខ្ញុំបញ្យល់ប្រាប់បងប្អូនទូទៅបន្តិចនៅពេលដែលលោកកឹមសខាឡើងជានាយបកលោកកឹមសខានឹងខ្លាំងស្ទើរតែខ្លាំងជាងលោកសំរងស៊ីទៅទៀតអញ្ចឹងហើយអ្វីដែលសម្ដេចហ៊ុនសែនចង់ឲ្យលោកកឹមសខាដើរតាមលោកកឹមសខាអត់ដើរតាមបងប្អូននេះឃើញសារបែកឃ្លាយទេបងប្អូនជាមួយនឹងលោកកឹមសខាប្រាប់លោកកឹមសខាឲ្យវាយលោកសំរងស៊ីយោលោកកឹមសខាថាបាទទៅតាមសារសលេងហ្នឹងទីបំផុតលោកកឹមសខាមានបានវាយលោកសំរងស៊ីណាលោកកឹមសខាអត់បានវាយលោកសំរងស៊ីទេគាត់បាទប៉ុន្តែគាត់មិនវាយរឿងដែលសម្ដេចហ៊ុនសែនខឹងបំផុតគឺរឿងហ្នឹងបញ្ហាហ្នឹងហើយដែលធ្វើឲ្យសម្ដេចហ៊ុនសែនហ្នឹងក្តៅកាហាយតាមមិនបានដោយសារតែក្នុងជួរគណៈបកសង្គ្រោះជាតិហ្នឹងវាខ្លាំង
មេដឹកនាំនឹងបើនិយាយពីយុទ្ធសាស្ត្របើនិយាយពីរឿងគេបំបែកសម្ដេចហ៊ុនសែននឹងបំបែកគេអត់បានបញ្ជូនកូនចៅមកបំបែកចង់បំបែកឲ្យដូចហ្វុនសំពេចគឺសម្ដេចបំបែកអត់បានបងប្អូនចាំប៉ុណ្ណឹងបងប្អូនកុំស្ដាប់អ្នកណានិយាយថាយ៉ាងម៉េចខ្ញុំឲ្យបងប្អូនចាំប៉ុណ្ណឹងគឺសម្ដេចហ៊ុនសែនបញ្ជូនគ្នាច្រើនហើយឲ្យទៅបំបែកសង្គ្រោះជាតិទៅបំបែកសមរង្ស៊ីកម្មសខាឲ្យបែកពីគ្នាតែអត់បែករហូតដល់គេប្រើប្រព័ន្ធសង្គមពេលដែលលោកសមរង្ស៊ីចេញគេប្រើប្រព័ន្ធសង្គមឲ្យតាម្នាក់តាខាន់សវណ្ណខ្ញុំតាមស្ដាប់គាត់ស្ដាប់បំបែកគាត់និយាយដើមលោកសមរង្ស៊ីគាត់ចោទលោកសមរង្ស៊ីថាជាជួនក្បត់ជាតិអញ្ចេះមួយចុះមួយឲ្យចោទលោកកឹមសខាគាត់បកើតការលៀមពណ៌សពបែកយ៉ាងគាត់និយាយតាំងតពីនៅមានភ្មិញខាងលើអំខាន់សវតាខាន់សវណ្ណណាឥឡូវនឹងគាត់និយាយជ្រុះភ្មិញអស់ហើយលោកកឹមសខានិងលោកសមរង្ស៊ីនឹងคลายទៅគ្រាន់តែបានคลายទៅជាអ្នកទោសតែពីរអ្នកនឹងអត់បានក្បត់គ្នាទេហេតុអីបានជាខ្ញុំថាអត់ក្បត់គ្នាខ្ញុំមានតណ្ហីកដែលជាចក្ខុវិស័យរបស់ខ្ញុំមើលឃើញតាំងខ្ញុំបានទុះទាយតាំងតែពីគេចាប់ផ្ដឹងរំលាយគណៈបពប្រឆាំងខ្ញុំបានប្រាប់បងប្អូនហើយបងប្អូនដឹងពាក្យវីដេអូខ្ញុំកន្លងមកហើយខ្ញុំបានប្រាប់បងប្អូនមួយចំនួនដែលតាមដានខ្ញុំដឹងហើយខ្ញុំថាបើគណៈបកសង្គ្រោះជាតិត្រូវគេរំលាយគឺលោកកឹមសខាអត់ក្បត់លោកសំរងស៊ីទេប៉ុន្តែបើគេរំលាយប៉ុន្តែបើសង្គ្រោះជាតិមិនត្រូវបានគេរំលាយលោកកឹមសខានឹងក៏អត់មានទោសក្បត់ជាតិហើយថ្ងៃណាមួយលោកកឹមសខានឹងបានមកកាន់គណៈបកនឹងវិញបើលោកកឹមសខានឹងបានមកកាន់បកនឹងវិញលោកកឹមសខានឹងបានក្បត់លោកសំរងស៊ីហើយខ្ញុំបាននិយាយនៅក្នុងវីដេអូឡាយរបស់ខ្ញុំអញ្ចឹងនៅពេលដែលគេចាប់លោកកឹមសខាទៅដាក់ពន្ធនាគារគេអត់ដាក់នៅភ្នំពេញទេគេយកទៅដាក់នៅតាមផ្លូវហើយនៅក្នុងបន្ទប់មួយដាច់ដោយឡែកដោយមានកាមេរ៉ាសុវត្ថិភាពមានអីវាស្រួលគ្នាគេនឹងទៅបង្រៀនមន្តអាគមពីមន្តអាគមអ៊ីសូមែនពួកអ៊ីសៃជួយមនុស្សទេមន្តអាគមអ៊ីសូគឺសម្រាប់ធ្វើបាបមនុស្សមើលទៅបញ្ចូលមន្តអាគមនឹងទៅលោកកឹមសខាអត់ត្រូវចាប់ផ្ដើមមកចាត់ការគណៈបកសង្គ្រោះជាតិបើពេលនោះចាត់ការគណៈបកសង្គ្រោះជាតិបើខ្ញុំដឹងថាគណៈបកសង្គ្រោះជាតិមិនត្រូវបានគេរំលាយខ្ញុំដឹងច្បាស់ណាខ្ញុំដឹងច្បាស់ថាអូលោកកឹមសខាប្រកាសជាคลายទៅជាឧបករណ៍សម្ដេចហ៊ុនសែនខ្ញុំពិចារណាអញ្ចឹងមនោគតិរបស់ខ្ញុំនឹងខ្ញុំគិតអញ្ចឹងប៉ុន្តែខ្ញុំទាយទៅទៀតបើលោកកឹមសខានឹងបដោយឲ្យគេរំលាយបាក់ទៅខ្ញុំថាលោកកឹមសខានឹងលោកសំរងស៊ីអត់ក្បត់គ្នាទេណោះអ៊ំខាងមួសុខីមគាត់នៅចាំសម្ដីខ្ញុំបាទគាត់នៅចាំសម្ដីខ្ញុំកាលពីគេមិនទាន់រំលាយគណៈបកសង្គ្រោះជាតិក្រោយមកគេរំលាយគណៈបកសង្គ្រោះជាតិខ្ញុំចាញ់ខ្ញុំប្រាប់បងប្អូនជួនរំជាតិភ្លាមខ្ញុំប្រាប់បងប្អូនជួនរំជាតិថាលោកកឹមសខានិងលោកសំរងស៊ីអត់បែកគ្នាទេខាន់សវណ្ណនិយាយតតជ្រុះថ្មិញអស់ជ្រុះថ្មិញលើអស់សំរងស៊ីនិងកឹមសខាអត់បែកពីគ្នាឥទ្ធិពលសំរងស៊ីនិងកឹមសខានិងឥទ្ធិពលសង្គ្រោះជាតិចេះតែកើនឡើងអញ្ចឹងបើទោះជាគណៈបកប្រជាជនធ្វើនយោបាយជួលក្រុមសូសាល់មីឌាដើម្បីបំផ្លាញកិត្តិយសលោកសំរងស៊ីប៉ុណ្ណាក៏ដោយប្រជាជននៅតែមានជំនឿហើយថែមទាំងមានជំនឿលើសដើមទៅទៀតលងងងណាស់អានយោបាយជួលមនុស្សឲ្យមកបំបែកបំបាក់គេដែលគេមិនបានធ្វើអីតើទៅសោះហ្នឹងគឺជា
នយោបាយដ៏ល្ងងខ្លាំងហើយនយោបាយនឹងដកដែលដកដែលប្រជាជនស្មនឹងអានយោបាយដដែលដដែលប្រជាជនដឹងច្បាស់នៅគណិតនឹងដូច្នេះប្រជាជនអត់ដឹងចំណុចសំដីហ៊ុនសែនដឹងច្បាស់ណាស់ថាពួកសង្គ្រោះជាតិនឹងខ្លាំងមិនមែនលោកសំរងស៊ីខ្លាំងមិនមែនកឹមសុខាខ្លាំងអ្វីដែលសង្គ្រោះជាតិខ្លាំងគឺគណៈអចិន្ត្រៃយ៍របស់គណៈបកសង្គ្រោះជាតិគឺខ្លាំងអ្វីដែលសង្គ្រោះជាតិខ្លាំងគឺលក្ខន្តិកៈបទបញ្ជាផ្ទៃក្នុងបករបស់សង្គ្រោះជាតិខ្លាំងអ្វីដែលខ្លាំងគឺរចនាសម្ព័ន្ធរបស់សង្គ្រោះជាតិខ្លាំងអ្វីដែលខ្លាំងក្រុមប្រឹក្សាវិន័យរបស់សង្គ្រោះជាតិខ្លាំងខ្លាំងដល់ថ្នាក់សម្ដេចមិនអាចបំបែកសង្គ្រោះជាតិបានខ្លាំងដល់ថ្នាក់សម្ដេចមិនអាចបំបែកសង្គ្រោះជាតិបានដូច្នេះហើយបានជាសម្ដេចប្រើវិធីចុងក្រោយរបស់សម្ដេចដើម្បីរំលាយចោលគណៈបកប្រឆាំងបន្ទាប់មកភ្ជួរទោសមនុស្សចំនួន118រូប118រូបនឹងបើបដោយឲ្យអ្នកនឹងទៅជាមួយនឹងគណៈបកសំរងស៊ីអ្នកនឹងក៏នៅតែខ្លាំងទៅទៀតហេតុអីឯងបានជាសម្ដេចហ៊ុនសែនត្រូវឲ្យតឡាការកាត់ទោសអ្នកនឹងពីនៃអ្នកនឹងមិនឲ្យប្រកួត5ឆ្នាំហេតុអីឯងដោយសារមនុស្សអស់នឹងគឺខ្លាំងយល់ទេដូច្នេះបងប្អូនណាដែលថាវចនាសម្ព័ន្ធនឹងគណៈអចិន្ត្រៃយ៍របស់គណៈបកនឹងអត់ខ្លាំងខ្ញុំអត់ជឿទោះតែសោះគណៈអចិន្ត្រៃយ៍គណៈបកសង្គ្រោះជាតិខ្លាំងខ្ញុំសូមជម្រាបបងប្អូនមិនមែនខ្លាំងដោយសារសំរងស៊ីមិនមែនខ្លាំងដោយសារកម្មសខាទេគឺក្បាលម៉ាស៊ីនគណៈបកទាំងមូលអ្វីជាក្បាលម៉ាស៊ីនគណៈបកទាំងមូលគឺគណៈអចិន្ត្រៃយ៍គណៈកម្មាធិការអចិន្ត្រៃយ៍បកក្នុងនោះគឺមានប្រធានអនុប្រធានទាំងអស់ហ្នឹងគឺវាខ្លាំងហើយខ្ញុំប្រាប់រឿងមួយដល់បងប្អូនជួររំជាតិពេលដែលលោកសំរងស៊ីពេលដែលលោកសំរងស៊ីត្រូវបានច្បាប់គណៈបកនយោបាយណាច្បាប់គណៈបកនយោបាយដែលគេវិសោធនកម្មនោះចេញឲ្យមកលោកប្រធានកម្មសខាគាត់ឡើងយើងក៏ដឹងថាលោកប្រធានកម្មសខាហើយនឹងលោកសំរងស៊ីគាត់បានជជែកគ្នាអីទេបន្ទាប់ពីលោកប្រធានកម្មសខាគាត់ឡើងជាប្រធានបកភ្លាមគាត់កែបទបញ្ជាផ្ទៃក្នុងមួយចំនួនផ្លែតក្នុងនោះមានតែប្រធានទីដែលអាចសម្រេចកិច្ចការងារពីព្រោះប្រហែលជាខ្ញុំគិតថាលោកកឹមសខាដឹងថាគេនឹងចាត់ការគាត់នៅថ្ងៃណាមួយដូច្នេះគេនឹងបតុកអ្នកណាមួយនៅក្នុងជួរបកនឹងគេធ្វើដូចគ្នានឹងគេរំលាយគណៈបកហ៊ុនសំពេចដូច្នេះពេលនឹងពេលដែលលោកសំរងស៊ីចេញទៅលោកប្រធានកឹមសខាឡើងលោកប្រធានកឹមសខាបានចងលក្ខន្តិកៈនៅក្នុងបកអ្នកដែលនិយាយនៅខែសង្គមមួយចំនួនត្រូវសិក្សាឲ្យដល់ពីរឿងនយោបាយនឹងទៅពិនិត្យលក្ខន្តិកៈបកនឹងមុននឹងនិយាយថាសង្គ្រោះជាតិអន់មុននឹងយើងនិយាយថាសង្គ្រោះជាតិអន់យើងត្រូវពិនិត្យប្រហែលជាបងប្អូនថាចុះឯងដឹងមកពីណាណាហែងមិនមែនបកផងឯងដឹងមកពីណាមិនបាច់ថាខ្ញុំដឹងមកពីណាទេគាត់តែខ្ញុំនិយាយទៅបើបងប្អូននៅក្នុងបកសង្គ្រោះជាតិអាដាមអ្នកតំណាងរាស្រ្តលោកជំទាវដែលខ្ញុំនិយាយទៅបើខុសនោះក៏ក៏វត្តចោលដែរតែបើខ្ញុំនិយាយទៅត្រូវប្រហែលជាបងប្អូននឹងយល់ថាចុះឯងដឹងពីណាមកអត់ដឹងពីណាមកទេខ្ញុំនិយាយទៅតាមមនោគតិរបស់ខ្ញុំឯងលោកកឹមសខាបានចងគណៈបកនឹងទុកថាក្រៅពីប្រធានអត់មានអ្នកណាធ្វើអីបានពេលហ្នឹងគ
គណៈបព្វជិជនសម្ដេចហ៊ុនសែនអត់ដឹងរឿងទេអត់ដឹងរឿងផ្ទៃក្នុងគណៈបកសង្គ្រោះជាតិទេនឹកឃើញថាចាប់លោកកឹមសខាទៅអាចបតុកអនុប្រធានផ្សេងផ្សេងទៀតនឹងឲ្យឡើងពីព្រោះធម្មតាច្បាប់នីមួយនីមួយដូចជាច្បាប់ជាតិរបស់យើងអូម៉ាថាដូចជាច្បាប់ធម្មនុញ្ញយើងដូចជាព្រះមហាក្សត្រដែលព្រះអង្គមិនគួងនៅក្នុងប្រទេសប្រធានព្រឹទ្ធសភាខ្លាយទៅជាប្រមុខរដ្ឋស្ដីទីបើប្រមុខរដ្ឋស្ដីទីមិនអាចប្រធានព្រឹទ្ធសភាមិននៅទៀតគឺប្រធានរដ្ឋសភាជាតិខ្លាយទៅជាប្រមុខរដ្ឋស្ដីទីដូចប្រទេសអាមេរិកចឹងបើប្រធានាធិបតីនឹងខណត់ឡូឡុងកើមានន័យថាមិនអាចបន្តទៀតទេអនុប្រធានាធិបតីនឹងឡើងបើអនុប្រធានាធិបតីនឹងមិនអាចនេះទេច្បាប់គេគេតម្រូវឲ្យ Speaker of the House នឹងគឺឡើងដូចគ្នាអញ្ចឹងសម្ដេចហ៊ុនសែនប្រហែលជាគិតថាបច្ចុប្បន្នមានគោលមានបទបញ្ជាផ្ទៃក្នុងអញ្ចឹងបានពេលនឹងគេចាប់លោកកឹមសខាគេប្រាថ្នាបតុកអ្នកដតីដើម្បីយកបច្ចុប្បន្នតែម្ដងពីព្រោះគេអត់ចង់ប្លន់បច្ចុប្បន្នទេគេចង់យកបច្ចុប្បន្នតែម្ដងបងប្អូនគឺគេប្រើមនុស្សគេដើម្បីយកបច្ចុប្បន្នបើគេយកបច្ចុប្បន្នគឺគេអាចស្រួលជាមួយនឹងប្រជាជនគេអត់ទៅប្លន់ឆន្ទៈប្រជាជនហើយគណៈបកប្រជាជនក៏អត់មានកំហុសអីដែរគឺមេបច្ចុប្បន្នទេដែលជាអ្នកមានកំហុសប៉ុន្តែគួរឲ្យស្ដាយល្បិចនេះត្រូវបានលោកសំរងស៊ីនិងលោកកឹមសខានឹងរៀបចំរួចជាស្រេចកុំថាលោកកឹមសខាល្ងងកុំថាលោកសំរងស៊ីល្ងងហើយកុំថាគណៈបកសង្គ្រោះជាតិល្ងងមេដឹកនាំគណៈបកសង្គ្រោះជាតិល្ងងគេចងទុកនៅពេលដែលគេចាប់កឹមសខាពឹបឯងឆៃអៀងក៏គ្មានសិទ្ធិសម្រាប់កិច្ចការងារអីក្នុងបកមួសុខហួរក៏អត់មានសិទ្ធិសម្រាប់កិច្ចការងារអីក្នុងបកលោកតាពលហំក៏អត់មានសិទ្ធិអីអនុប្រធាន13បងប្អូនហេតុអីបានជាអត់មានអ្នកណាឡើងជំនួសប្រធានក្រោយមកតឡាការកម្ពុជានឹងគេបានចេញលិខិតអញ្ជើញប្រធានហេតុអីបើយើងគិតថាវាជាអង្គការមួយវាជាគណៈបកមួយវាគួរតែបើប្រធានមិននៅប្រធានអនុប្រធានវាឡើងជាប្រធានស្ដីទីហេតុអីបានជាគេរៀបចំរចនាសម្ព័ន្ធរបៀបនឹងគេប្រែអានេះពីព្រោះគេដឹងថាហ៊ុនគេដឹងថាសម្ដេចហ៊ុនសែនមានចេតនាអាក្រក់ជាមួយនឹងសង្គមជាតិយល់ទេដូច្នេះគណៈកម្មាធិការអចិន្ត្រៃយ៍បកនឹងគេប្រែអានេះគេមិនមែនចេះតែនិយាយស្មានទេគេប្រែអានេះហើយគេរៀបចំផែនការនឹងຕົកឥឡូវឃើញហានិភ័យកើតឡើងអញ្ចឹងរំលាយសង្គមជាតិឥឡូវមានតែប្រើវិធីបថុយបឋានគឺធ្វើឲ្យប្រព័ន្ធលទ្ធិប្រជាធិបតេយ្យមានបញ្ហារំលាយសង្គ្រោះជាតិឃើញឯងលទ្ធផលរបស់គណៈបកប្រជាជនឃើញឯងអានឹងគេប្រើអានឹងឯងគេប្រើខួរក្បាលនឹងឯងរឿងរចនាសម្ព័ន្ធរបស់គណៈបកសង្គ្រោះជាតិខ្ញុំមិនស៊ីជ្រៅទេរឿងគណៈកម្មការអចិន្ត្រៃយ៍របស់សង្គ្រោះជាតិខ្លាំងហើយបានគេកាត់ទោសភួរអ្នកនឹងមិនអោយណាតែងគេមិនបានសំឡុតបំបានតំណាងរាតែម្នាក់គត់ដែលចូលទៅជាមួយសម្ដេចហ៊ុនសែនដែលគាត់ចុះចូលជាមួយសម្ដេចហ៊ុនសែនក្រៅពីនឹងអត់មានអ្នកណាទៅចុះចូលជាមួយសម្ដេចហ៊ុនសែនទេឃើញទេបងប្អូនឃើញទេដូច្នេះសម្ដេចហ៊ុនសែនបង្ខំចិត្តពីព្រោះ2018ចិត្តដល់ហើយអត់អាចធ្វើបន្លំបកើបានទេណាដំបូងថាចាប់លោកកឹមសខាទៅអ្នកឃើញថាប្រើគ្នាគាត់ដើម្បីដាក់ដូចហ៊ុនសម្បត្តិឬក៏គាត់ចង់បំបែកសង្គ្រោះជាតិឲ្យខ្លាយទៅជា2ជា3ជា4ប៉ុន្តែ
ទីបំផុតគម្រោងការរបស់គាត់អត់ដឹងរឿងលោកកឹមសខាលោកសំរងស៊ីបានរៀបចំផែនការនឹងຕົកពីព្រោះបានជាគេដឹងរឿងនឹងពីព្រោះសម្ដេចហ៊ុនសែននឹងធ្លាប់រំលាយគណៈបកគេ2 3ហើយមិនមែនតែមួយទេដូច្នេះហើយនេះហើយជាចក្ខុវិស័យនៃមេដឹកនាំគណៈបកសង្គ្រោះជាតិឥឡូវនយោបាយគឺគេបង្ខំឲ្យហ៊ុនសែនឲ្យសម្ដេចហ៊ុនសែននឹងរំលាយខ្លួនចោលដើម្បីឲ្យសម្ដេចហ៊ុនសែនទទួលសម្ពាធដោយខ្លួនឯងនឹងគឺជានយោបាយកុំថាគណៈបកសង្គ្រោះជាតិនឹងកុំថាគណៈបកសង្គ្រោះជាតិនឹងទុច្ចរិតអាក្រក់នយោបាយគឺអញ្ចឹងពីព្រោះបើយើងទៅបង្ខំសម្ដេចហ៊ុនសែនឲ្យលើកអំណាចឲ្យយើងអត់បានទេកាលាអុកប្រទេសកម្ពុជាបងប្អូនដឹងហើយថាមកពីអ្នកណាកាលាអុកនឹងគេត្រូវឲ្យសម្ដេចហ៊ុនសែនដើរខុសម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតហើយកាលាអុកនឹងយើងមើលពីខាងក្រៅកាលាអុកនឹងសំទោសកាលាអុកនឹងយើងមើលពីខាងក្រៅលោកសំរងស៊ីលោកកឹមសខានិងគណៈបក្សសង្គ្រោះជាតិហាក់បីដូចជាសឹកតែមនុស្សល្ងឹតល្ងងចាញ់ហ៊ុនសែនទាំងអស់ចាញ់គណៈបក្សប្រជាជនទាំងអស់ប៉ុន្តែនេះគឺជាកាលាអុកស្លាប់ដួលមួយដែលសុខចិត្តធ្វើជាមនុស្សឈួតគណៈបក្សសង្គ្រោះជាតិសុខចិត្តធ្វើជាក្រុមអន់ឲ្យប្រជាជននិងអ្នកវិភាគនយោបាយមួយចំនួនណាអ្នកវិភាគនយោបាយមួយចំនួនថាសង្គ្រោះជាតិអន់ប៉ុន្តែអាការៈអន់របស់សង្គ្រោះជាតិបានបង្ខំឲ្យនយោបាយសម្ដេចហ៊ុនសែនហ្នឹងបានបង្ខំឲ្យនយោបាយសម្ដេចហ៊ុនសែនហ្នឹងដើរខុសកលាកលាអុកគេបង្ខំមនុស្សឲ្យដើរអញ្ចឹងខ្ញុំអត់ចេះលេងអុកទេសុំទោសប៉ុន្តែខ្ញុំចេះរឿងរែករឿងរែកហើយនឹងខ្លាកាច់កកគោខ្លាពាត់សៀនឹងខ្ញុំប្រកែករែកតំណងតំណងបងប្អូនចង់មកលេងមួយខ្ញុំអត់បានទេរែកណារែកបែបពាត់សៀរែករែកអាចកាច់អីហ្នឹងប៉ុន្តែអុកខ្ញុំអត់ចេះទេសំបីតែមើលក៏ខ្ញុំអត់ចេះប៉ុន្តែអ្វីដែលយើងដឹងថាកលាគេបង្ខំឲ្យសម្ដេចហ៊ុនសែនហ្នឹងត្រូវតែធ្វើអញ្ចឹងដើម្បីឲ្យយើងអាចយកសន្ធិសញ្ញាប៉ារីសហ្នឹងពិចារណាឡើងវិញហើយយើងមិនចាំបាច់យកទេអន្តរជាតិគេដឹងហើយពីព្រោះសម្ដេចហ៊ុនសែនដើរខុសតាំងតែពី293មកសម្ដេចហ៊ុនសែនមិនដែលគោរពសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសម្ដងណាទេបងប្អូនដឹងទេតើសម្ដេចហ៊ុនសែនធ្លាប់ទេធ្លាប់គោរពសន្ធិសញ្ញាទីក្រុងប៉ារីសទេអត់ទាល់តែសោះគណៈបកប្រជាជនអត់ទាល់តែសោះបោះឆ្នោតចាញ់ទៅបង្កើតតំបន់អភិគមនៅខាងកើតទន្លេមេគង្គណាខាងកើតទន្លេមេគង្គឲ្យសម្ដេចនរោត្តមចក្រពង្សដែលជាប្រិយច្បុតរបស់ប្របាននរោត្តមសីហនុទៅបង្កើតតំបន់អភិគមទើបមានកិច្ចចរចាសហាយស្មន់គ្នាដោយបងអ្នកវិភាគនយោបាយមួយចំនួនក៏បានលើកឡើងបងជេមសុកក៏បានលើកឡើងថាសហាយស្មន់មួយគ្នាដោយសារចង់បង្រួមឡើងវិញអញ្ចឹងក៏មានការដេញតាមអន្តតីអញ្ចឹងខ្ញុំងាកត្រឡប់មកវិញនយោបាយនេះខ្ញុំចង់ជំរាបបងប្អូននៅក្រៅប្រទេសមួយចំនួនឲ្យពិចារណាឡើងវិញថាតើមេដឹកនាំសង្គ្រោះជាតិអន់ឬក៏ខ្សោយយើងមើលពីខាងក្រៅសង្គ្រោះជាតិចាញ់យើងមើលផ្លូវក្រៅគឺសង្គ្រោះជាតិចាញ់
បើយើងមើលឲ្យច្បាស់ពីនិតឲ្យច្បាស់លាស់សម្ដេចហ៊ុនសែនបាននឹងកំពុងធ្វើនយោបាយកប់ខ្លួនឯងឥឡូវសម្ដេចហ៊ុនសែនគណៈបក្សសង្គ្រោះជាតិបានបង្ខំឲ្យប្រជាជនជាច្រើនដែលមិនហ៊ាននិយាយឲ្យលួចស្អប់គណៈបក្សប្រជាជននៅក្នុងចិត្តអ្នកនៅក្រៅប្រទេសមួយចំនួនដែលគាំទ្រសម្ដេចហ៊ុនសែនក៏បាននឹងកំពុងលួចស្អប់សម្ដេចហ៊ុនសែនតាមផ្លូវចិត្តអានឹងជានយោបាយដើម្បីប្រជាជនហើយនយោបាយដើម្បីទាញប្រិយភាពពីសម្ដេចហ៊ុនសែនតួអង្គនេះគឺជាតួអង្គត្រូវបានគេធ្វើបាបក៏ប៉ុន្តែមិនមែនសុទ្ធតែអ្នកដែលធ្វើបាបគេធ្វើបាបនឹងគឺល្ងងខ្លាំងទេគេអាចធ្វើនយោបាយឲ្យគេធ្វើបាបឯអ្នកធ្វើបាបវាភ្លេចខ្លួនវាដឹងថាវាក្រន់វាគិតថាវាក្រន់បាស្អីស្អីក៏នៅលើអញណាតួអង្គអាក្រក់ណាគេថាស្អីស្អីក៏នៅលើអញស្អីស្អីក៏នៅលើអញអញតាមធ្វើបាបវាឲ្យដល់ទីបញ្ចប់ភ្លេចថាអាខ្លួនឯងនឹងធ្លាប់បានទទួលយកប្រព័ន្ធលទ្ធិប្រជាធិបតេយ្យភ្លេចគិតថាអាខ្លួនឯងនឹងធ្លាប់បានសញ្ញេយកនៅកតិកាសញ្ញាស្ដីពីសិទ្ធិមនុស្សភ្លេចថាអាខ្លួនឯងនឹងធ្លាប់ទទួលយកនៅប្រព័ន្ធគ្រប់គ្រងរដ្ឋមួយតាមបែបធម្មនុញ្ញមួយដ៏ប្រពៃថ្លៃថ្លាបែរទៅជាប្រភេទអញ្ចឹងអញ្ចឹងផ្ដាំរឿងនឹងទៅសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនគណៈបកប្រជាជនគិតមើលខ្ញុំនិយាយនឹងគិតមើលអញ្ចឹងគណៈបកសង្គ្រោះជាតិលោកសំរងស៊ីគាត់ចងចំណុចនឹងបានជាអាដាមអេងឆៃអៀងអ្នកស្រីមូសុខួរអស់លោកជំទាវមូសុខួរហើយនឹងអនុប្រធានបក3រូបទៀតនឹងគាត់មិនអាចតំណាងឲ្យសង្គ្រោះជាតិបានពីព្រោះគាត់ដឹងថាគេនឹងរំលាយហើយជាការប៉ាន់ប្រមាណអ្នកធ្វើនយោបាយសំខាន់បំផុតគឺចក្ខុវិស័យប៉ាន់ប្រមាណមិនមែននិយាយដោយអារម្មណ៍ទេបងប្អូនយើងមួយចំនួនគាត់និយាយទៅតាមអារម្មណ៍ឬក៏ទៅតាមការសិក្សាពីព្រោះនយោបាយมันអាចត្រង់ដោយការសិក្សាយើងឯងការសិក្សាវាមានប្រព័ន្ធដូចគ្នាអញ្ចឹងអញ្ចឹងដើមមេដឹកនាំសង្គ្រោះជាតិខ្លាំងទើបសម្ដេចហ៊ុនសែននឹងចងចំណុចមួយទៀតលោកសំរងស៊ីជាប់ឃុំលោកកឹមសខាជាប់ឃុំនិងអ្នកតំណាងរាស116 117អ្នកផ្សេងទៀតត្រូវបានគេដកសិទ្ធិមិនអោយធ្វើនយោបាយមួយឆ្នាំ5មួយអាណត្តិបងប្អូនគិតមើលចុះបើសិនណាជាបដោយមិនដាស់ភួរឲ្យអ្នកនឹងធ្វើនយោបាយតទៅទៀតថាតើអ្នកទាំងអស់នឹងអាចធ្វើអីខ្លះសម្រាប់សម្ដេចហ៊ុនសែនអញ្ចឹងអ្នកទាំងអស់នឹងជាមួយនឹងលោកកឹមសខាសុទ្ធតែខ្លាំងរៀងរៀងខ្លួនគាត់ប៉កែរៀងរៀងខ្លួនអញ្ចឹងបងប្អូនណាក្បាលម៉ាស៊ីនមេដឹកនាំសង្គ្រោះជាតិគឺគណៈកម្មាធិការអចិន្ត្រៃយ៍សង្គ្រោះជាតិប៉កែប៉កែណាបងប្អូនមើលពីខាងក្រៅថាពួកនឹងពួកគាត់សំទោសពួកគាត់សិតតែពួកល្ងងពួកអត់ដឹងពីរឿងនយោបាយប៉ុន្តែសម្រាប់ខ្ញុំខ្ញុំវាយតម្លៃនិងប៉ាន់ប្រមាណខ្ញុំថាពួកគាត់អត់មែនជាមនុស្សល្ងងទេអ្វីដែលសង្គ្រោះជាតិចាញ់គេតែប៉ុណ្ណេះទេអ្វីដែលចាញ់គេតែប៉ុណ្ណេះទេទី1តឡាការនៅសម្ដេចហ៊ុនសែនទី2កម្លាំងទាហាននៅសម្ដេចហ៊ុនសែនទី3កម្លាំងព្រះមហាក្សត្រ
ព្រះបរមរាជវាំងនៅលើសម្ដេចហ៊ុនសែនអ្វីអ្វីទាំងអស់នៅលើសម្ដេចហ៊ុនសែនអ្វីដែលយើងចាញ់គឺចាញ់ត្រង់នឹងហើយយើងដឹងហើយថាសម្ដេចហ៊ុនសែនតែងតែប្រើវិធីចោទប្រកាន់មកលើគណៈបកសង្គ្រោះជាតិមែនទេហើយបើគេចោទប្រកាន់យើងហើយគេថាតឡាការតេឡេតឡាការអីហើយប្រើប្រព័ន្ធតឡាការមកធ្វើបាបមនុស្សហើយឥឡូវឲ្យយើងធ្វើម៉េចឲ្យយើងយកគួរឈើទៅតទល់ជាមួយកំភ្លើងមានតរត់បើគេយកកំភ្លើងមកកំរាមយើងហើយយើងមានតរត់បើយើងអត់មានអីផងបើគេអត់លេងអត់លេងមាត់ផងដោយម៉ៃខៃសាន់អញ្ចឹងវាយមិនឈ្នះ Holy Field ខំពេកវាយគេអត់ដួលខំវត្តជាឯងហ្មងណាវាយគេអត់ដួលខំវត្តជាឯងហ្មងឥឡូវបងប្អូនមើលសម្ដេចហ៊ុនសែនគាត់ប្រើវិធីរបៀបម៉ៃខៃសាន់អញ្ចឹងម៉ៃខៃសាន់ហ្នឹងដូចចំណាយហ៊ុនសែនអញ្ចឹងឯ Holy Field ហ្នឹងដូចគណៈបកសង្គ្រោះជាតិអញ្ចឹងមើលបើវាយតាមផ្លូវល្អមិនឈ្នះអញលួចបើមិនលួចអញខ្លន់បើមិនអញ្ចឹងអញខំលក្ខជាឯងមកមើលបដាច់លក្ខជាឯងមួយឲ្យដាច់ទៅមកមើលគាត់ធ្វើនយោបាយរបៀបហ្នឹងថាគាត់មានប្រជាធិបតេយ្យអីម៉េចគាត់ដើរតាមប្រព័ន្ធប្រជាធិបតេយ្យយ៉ាងម៉េចបងប្អូនណាយ៉ាងម៉េចអញ្ចឹងខ្ញុំសូមឆ្លើយបងប្អូនជួនរំជាតិនៅក្រៅប្រទេសមួយចំនួនជាការពិតបងប្អូនដែលបានលើកឡើងពីចំណុចខ្លោចចំណុចខ្លាំងគឺជាការរិះគន់ត្រឹមត្រូវអត់ខុសទេគឺជាការរិះគន់ត្រឹមត្រូវនេះជាការមើលឃើញរបស់ខ្ញុំទៅលើសង្គ្រោះជាតិទេប៉ុន្តែសង្គ្រោះជាតិមេដឹកនាំសង្គ្រោះជាតិគួរតែពង្រឹងបន្ថែមហើយអ្វីដែលមានចំណុចខ្វះខាតមួយចំនួនពាក់ព័ន្ធជាមួយនឹងបញ្ហានយោបាយទំនាក់ទំនងជាមួយនឹងបញ្ញវន្តនិស្សិតនិងអ្នកដែលមានការចេះដឹងអ្វីដែលមេដឹកនាំយើងមិនសូវយកចិត្តទុកដាក់មិនបានប្រមូលធនធានអ្នកចេះដឹងបន្ថែមចំណុចមានតែមួយហ្នឹងឯងឲ្យតែចេះរៀបចំធ្វើឲ្យអ្នកដែលមានធនធានណាបងគ្រីស្ណាបើសិនណាជាគណៈបកសង្គ្រោះជាតិឲ្យតែចេះរកអ្នកដែលមានធនធានគ្រប់រូបភាពអ្នកណាចូលចិត្តអីតម្រូវឲ្យអ្នកនឹងឲ្យអ្នកនឹងធ្វើការងារនឹងហើយផ្ដល់កិត្តិយសឲ្យពួកគាត់ផ្ដល់កិត្តិយសឲ្យពួកគាត់បើសិនណាជាសង្គ្រោះជាតិមានអត្តអ្នកតំណងអ្នកបណ្ឌិតបញ្ញវន្តទាំងអស់នឹងបណ្ឌិតបញ្ញវន្តនឹងខ្ញុំចង់សម្ដៅទៅលើបណ្ឌិតបញ្ញវន្តនៅក្រៅប្រទេសដតៃនឹងបើមេដឹកនាំសង្គ្រោះជាតិចេះប្រមូលបណ្ឌិតបញ្ញវន្តនឹងទោះជាអ្នកនងអ្នកណាក៏ដោយកុំខ្វល់ថាអានេះខ្លាចជាអនុក្នុងចេះអនុខ្លាចជាអនុក្នុងចុះកុំគិតរឿងអនុក្នុងវាសំខាន់អានេះរបស់យើងអ្នករៀបចំបើមេដឹកនាំឆ្លាតអានេះយើងអ្នករៀបចំយើងអត់ខ្វល់អ្នកណាគឺធ្វើយ៉ាងម៉េចឲ្យអ្នកទាំងអស់នោះចូលរួមចំណែកនៅក្នុងការជួយជាតិទាំងអស់គ្នាវាប្រសើរជាជាងយកអ្នកទាំងអស់គ្នានឹងឬបំបែកអ្នកទាំងអស់គ្នានឹងចេញអំពីការរួមជាតិចំណុចមានតែមួយហ្នឹងឯងបើធ្វើមួយនឹងឲ្យបានណាសង្គ្រោះជាតិខ្លាំងណាស់សង្គ្រោះជាតិខ្លាំងណាស់គឺឲ្យកិត្តិយសបងប្អូនណាពីព្រោះមនុស្សយើងធ្វើការងារមួយចំនួនបងប្អូនជាការពិតបងប្អូនស្រឡាញ់ជាតិអ្នកខ្លះស្រឡាញ់ជាតិពិតប្រាកដគេអត់ចង់បានកិត្តិយសទេប៉ុន្តែបងប្អូនភាកច្រើនណាស់ដែលស្រឡាញ់កិត្តិយសជាងស្រឡាញ់ជាតិដូច្នេះហើយបើបងប្អូនហ្នឹងគាត់ស្រឡាញ់ជាតិហើយតែគាត់ស្រឡាញ់កិត្តិយសគាត់ជាងជាតិយើងចេះប្រើមនុស្សហ្នឹងតាមលក្ខណៈហ្នឹង
សំខាន់ណាស់បងប្អូនបងប្អូនអានេះខ្ញុំជូនទៅមេដឹកនាំគណៈបក្សសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកនៅបណ្ដាប្រទេសនៅលើពិភពលោកមេដឹកនាំហ្នឹងបើសិនណាជាលោកបានស្ដាប់នៅវីដេអូឡាយហ្នឹងបងប្អូនចាប់ដើមអនុវត្តគោលការណ៍ហ្នឹងឲ្យបានខ្ញុំដឹងថាគណៈបក្សសង្គ្រោះជាតិខ្លាំងទៅខាងមុខគណៈបក្សសង្គ្រោះជាតិនឹងកើនឡើងឲ្យតម្លៃមនុស្សតាមរូបភាពកុំយកភាពច្រណែនកុំយកអញ្ញនិយមកុំយកបុគ្គលនិយមកុំយកបព្វពួកនិយមមកដើម្បីដឹកនាំប្រទេសបើយើងយកអារបៀបបុគ្គលនិយមបព្វពួកនិយមអញ្ញនិយមមកអត់ខុសគ្នាអីពីសម្ដេចហ៊ុនសែនអត់ខុសគ្នាអីអញ្ចឹងចំណុចត្រង់នឹងគឺជាចំណុចមួយដែលខ្ញុំចង់ជម្រាបជូនបងប្អូនជួបរួមជាតិតាមពិតវាមានទៅដល់8ចំណុចបងប្អូនប៉ុន្តែនេះជាចំណុចទី1ហើយដែលខ្ញុំឆ្លៀតឲ្យចូលឱកាសពាក់ព័ន្ធជាមួយនឹងបញ្ហាដែលខ្ញុំនិយាយថាមេដឹកនាំគណៈបក្សសង្គ្រោះជាតិខ្ញុំគិតថាខ្លាំងអានឹងគឺជាទស្សនៈរបស់ខ្ញុំខ្ញុំអានខ្លីៗចំណុចទី2ការរំលាយនយោបាយការរំលាយគណៈបក្សនយោបាយនៅកម្ពុជាគឺអនុវត្តចាំស្បាប់ស្ដីពីគណៈបក្សនយោបាយដែលបណ្ដាប្រទេសមួយចំនួនធ្លាប់បានរំលាយគណៈបក្សនយោបាយផ្អែកតាមច្បាប់របស់ប្រទេសខ្លួនច្បាប់ទាំងនេះមានខ្លឹមសារស្រដៀងគ្នានឹងខ្លឹមសារនៃគោលការណ៍ស្ដីអំពីការហាមប្រាមនិងការរំលាយគណៈបកនយោបាយនិងវិធាននៃការប្រហាក់ប្រហែលគ្នាឆ្នាំ1999របស់គណៈកម្មាធិការអឺរ៉ុបដើម្បីប្រជាធិបតេយ្យទី3គេថាការចាប់ខ្លួនលោកកឹមសុខាត្រូវបត់ពីបត់សន្តិទិភាពជាមួយនឹងបរទេសជាបត់ល្មើសជាក់ស្ដែងនៅក្នុងមាត្រា443នៃក្រមព្រហ្មទណ្ឌនេះគឺជាចំណុចណាបងប្អូនគឺជាចំណុចដែលគេចាប់លោកកឹមសុខាថាជាបទល្មើសជាក់ស្ដែងហើយពាក់ព័ន្ធជាមួយនឹងសន្តិទិភាពឥឡូវហ្នឹងយើងថាកំពុងតែតឡាការនឹងស៊ើបអង្កេតហើយក៏ប៉ុន្តែបងប្អូនចងចាំប៉ុណ្ណេះខ្ញុំសូមប្រាប់បងប្អូនខ្ញុំចង់ប្រាប់បងប្អូនឲ្យចងចាំប៉ុណ្ណេះបើគេចោទលោកកឹមសុខាថាសន្តិទិភាពជាមួយអាមេរិកថាជាមួយនឹងអាមេរិកបងប្អូនត្រូវទៀមទីឲ្យតុលាការនឹងទាញអាមេរិកាំងទៅឆ្លោយបច្ចៈនៅនឹងមុខតុលាការពេលណាមួយដែលគេចោតគេយកលោកកឹមសុខាទៅកាត់ទុកឲ្យអាមេរិកាំងទៅការពារខ្លួនឯងថាតើអាមេរិកាំងបាននៅពីក្រោយខ្លួននឹងបានបញ្ជាលោកកឹមសុខាមែនដែរឬអត់ចម្លើយមានតែមួយសំខាន់គឺប្រទេសអាមេរិកាំងដែលគេចោតប្រកាន់នឹងមិនបាច់យកស្អីមកធ្វើជាលក្ខណៈអីទេទេគឺគេចោតតែពីបាត់មួយគត់គឺសន្តិទិភាពណាពាក់ព័ន្ធជាមួយនឹងអាមេរិកាំងអញ្ចឹងចោតអាមេរិកាំងយូរហើយស្ថានទូតអាមេរិកាំងក៏បានចេញលិខិតបដិសេធហើយក្រសួងការបរទេសអាមេរិកាំងក៏បានចិត្តចេញលិខិតបដិសេធរួចអស់ហើយថាការចោតប្រកាន់នោះវាអត់ឯកទៅលើកត្តាត្រឹមត្រូវណាគេបានចេញសេចក្តីនេះរួចទៅហើយឥឡូវបើសិនណាជាចោតទៅសួររឿងអីផ្សេងក្រៅតែពីសន្តិទិភាពនឹងទៅទៀតបងប្អូនចាំតាមដានមើលពិតណាស់តឡាកាកម្ពុជានឹងយកបទផ្សេងផ្សេងដើម្បីចោតទម្លាក់កំហុសលោកកឹមសុខាក្រៅតែពីបទសន្តិទិភាពនឹងពីបទញុះញង់ពីបទចាប់ដោតប៉ុន្តែនៅក្នុងសេចក្តីនេះនៅក្នុងសេចក្តីនេះគឺមានតែមួយគត់គឺសន្តិទិភាពចាប់លោកកឹមសុខាក៏ពីបទក្បត់ជាតិសន្តិទិភាពអញ្ចឹងរឿងដែលពាក់ព័ន្ធជាមួយនឹងសន្តិទិភាពនេះគេចោទតែមួយនឹងទេហើយអ្នកដែលបញ្ជាលោកកឹមសុខាគឺអាមេរិកាំងបងប្អូនចងចាំអញ្ចឹងអាមេរិកាំងអញ្ចឹងយើងត្រូវឲ្យរដ្ឋាភិបាលអាមេរិកាំងទៅជួយឬក៏ទៅបំភ្លឺនៅក្នុងតុលាការផងដែរ
ឲ្យតំណាងអាមេរិកបើសិនណាតឡាការកម្ពុជាខ្លាំងមែនឲ្យហៅតំណាងរដ្ឋាភិបាលសហរដ្ឋអាមេរិកកាំងទៅឆ្លោយបំភ្លឺដើម្បីដោះបន្ទុកនៅក្នុងសវនាការពេលដែលសវនាការលោកកឹមសុខាបើយើងខ្លាំងមែនហៅរដ្ឋាភិបាលសហរដ្ឋអាមេរិកទៅហើយចាំមើលមើលតើអាមេរិកនឹងវាបានចេញនៅលទ្ធផលអីខ្លះទៀតដើម្បីចោទប្រកាន់ត្រឡប់ទៅវិញពីព្រោះប្រទេសមួយដែលជ្រៀតជ្រែកកិច្ចការងារផ្ទៃក្នុងនៃប្រទេសមួយទៀតដែលសម្ដេចហ៊ុនសែនបានចោទអាមេរិកកាំងទី2អាមេរិកកាំងដែលត្រូវបានសម្ដេចហ៊ុនសែនចោទថាបាននៅពីក្រោយខ្នងលោកកឹមសុខាឲ្យលោកកឹមសុខាផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់នឹងគឺជាទោសធ្ងន់ធ្ងរបើសិនណាជាមានមែនអាមេរិកកាំងគឺរួមចំណែកជ្រៀតជ្រែកកិច្ចការងារផ្ទៃក្នុងអធិបតេយ្យភាពអូណាភាពទឹកដីអញ្ចឹងវាគួរតែកម្ពុជាយើងប្តឹងអាមេរិកកាំងទៅអង្គការសហប្រជាជាតិដើម្បីឲ្យអង្គការសហប្រជាជាតិនឹងគេដោះស្រាយអាមេរិកកាំងដែលបានចាំដែលអាមេរិកកាំងគឺជាភាគីមួយនៃហត្ថលេខីនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដូច្នេះអាមេរិកកាំងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ដូច្នេះអាមេរិកកាំងបងប្អូនជឿថាអាមេរិកកាំងវាសុខចិត្តនៅស្ងៀមទេអាមេរិកកាំងពិតណាស់វាត្រូវការបង្ហាញពីភាពស្អាតស្អំសន្តិសុខខ្ញុំប្រើពាក្យវាគឺតំណាងនេះដូចជាធួនធ្ងរប្រទេសសហរដ្ឋអាមេរិកកាំងពិតណាស់គេនឹងរកវិធីដើម្បីការពារខ្លួនណាដើម្បីការពារខ្លួនពេលដែលសហរដ្ឋអាមេរិករកវិធីការពារខ្លួនបានហើយគេអាចប្តឹងបកត្រឡប់ទៅវិញពីបទបរិហាគេពីបទបការបង្ខូចគេឈ្មោះប្រទេសគេនៅលើឆាកអន្តរជាតិហើយគេអាចបញ្ចេញទិន្នន័យដែលថាតើគណៈបកណាដែលជាគណៈបកបានធ្វើសន្តិទិដ្ឋភាពពិតប្រាកដដែលមានបរទេសនៅពីក្រោយខ្នងពិតប្រាកដគេនឹងឈានដល់ដំណាក់កាលនោះបើសិនណាជាសម្ដេចហ៊ុនសែននិងបពុនិងតឡាការសម្ដេចហ៊ុនសែននឹងដើរនយោបាយលងីលងើដោយប្រការណាមួយគេនឹងរកគេនឹងជួយដល់ប្រជាជនខ្មែរមួយចំនួនហើយយើងនឹងសនំពោទៅបងប្អូនខ្មែរសនំពោឲ្យគេរកថាតើអ្នកណាគឺជាគណៈបកណាដែលមានប្រទេសដតីដែលធ្វើជាសន្តិទិដ្ឋភាពដែលនៅពីក្រោយខ្នងនៃគណៈបកនោះនៃគណៈបកនោះអញ្ចឹងពេលនោះគឺជាពេលកនកាយអញ្ចឹងនេះគឺជាចំណុចមួយដែលខ្ញុំបានលើកឡើងអញ្ចឹងអរគុណបងប្អូនខ្ញុំបញ្ចប់ប៉ុណ្្នឹងចុះហើយដោយសារពេលវេលានេះគឺជាពេលវេលាមួយហើយជាចុងក្រោយនេះគឺអ្វីដែលជាចំណាប់អារម្មណ៍របស់ខ្ញុំទៅលើរដ្ឋសភាជាតិទាំង8ចំណុចក៏ប៉ុន្តែសោកស្ដាយណាស់ដែលខ្ញុំមិនអាចមានចំណាប់អារម្មណ៍ទាំង8ចំណុចបានតែ2ចំណុច3ចំណុចទេបើមានពេលខ្ញុំនឹងធ្វើចំណាប់អារម្មណ៍ដទៃទៀតបើមានសំណួរហើយសូមអភ័យទោសចំពោះបងប្អូនដែលសូមខ្ញុំឲ្យហៅសម្ដេចហ៊ុនសែនថាអាគមនីហ៊ុនសែនខ្ញុំមិនអាចហៅគាត់របៀបនឹងបានទេព្រោះបើទោះជាយ៉ាងណាគាត់ក៏ជាចាស់ទុំដែរបើខ្ញុំមិនឲ្យតម្លៃដឹកនាំរបស់គាត់មែនប៉ុន្តែគាត់គឺជាមនុស្សចាស់ខ្ញុំមិនមែនគ្រាន់តែស្អប់មនុស្សចាស់ហើយហៅគាត់តែផ្ដេសតែផ្ដាសទេទោះជាខ្ញុំស្អប់យ៉ាងណាក៏ដោយក៏ខ្ញុំស្អប់ទៅលើគោលការណ៍ទេ
ខ្ញុំអត់មានស្អប់ទៅលើវ័យទេពីព្រោះខ្ញុំគោរពវ័យតែខ្ញុំមិនមែនគោរពឆន្ទៈគាត់នឹងគោលការណ៍នឹងការអនុវត្តរបស់គាត់ទេសូមទោសបងប្អូនដូច្នេះខ្ញុំសូមអភ័យទោសផងខ្ញុំមិនអាចហៅគាត់អាមឹងថ្ងៃហងៃបានទេយ៉ាងច្រើនខ្ញុំហៅលោកហ៊ុនសែនទេតែប៉ុណ្ណឹងយ៉ាងច្រើនប៉ុណ្ណឹងទេបាទហើយនឹងបងប្អូនឯទៀតដែលខ្ញុំបានសនំពរនេះគឺជាបំណងល្អដែលខ្ញុំសុំទេតែបើបងប្អូនបញ្ញវន្តលោកបណ្ឌិតបញ្ញវន្តទាំងអស់ដែលជាវាគ្មិនឡាយតាមប្រព័ន្ធសង្គមនឹងយល់ថាពាក្យសម្ដីរបស់ខ្ញុំថ្ងៃនេះវាធ្វើឲ្យអាប់អោនកិត្តិយសរបស់បងប្អូនបងប្អូនអាចរិះគន់ខ្ញុំវិញហើយអាចជេរខ្ញុំបានអាចមើលងាយខ្ញុំបានប៉ុន្តែ